ខ្ញុំព្រះករណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជាថ្លាយ៉ាងក្រៃលែងនឹងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនឹងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងរាត្រីថ្ងៃ700ខែពិសាឆ្នាំកុលពុទ្ធសករាជឯកសកពុទ្ធសករាជ2563ត្រូវនឹងថ្ងៃសៅរ៍ទី25ខែឧសភាគ្រិស្តសករាជ2019ខ្ញុំព្រះករណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏នាំមកនៅកំរងព្រះធម៌ដែលបានសិក្សាតាមបាត់ព្រះគម្ពីរព្រះសត្តនបិដកខតកនិកាយមហានិទេសចុះព្រះធម៌នឹងលោកសំដែងយ៉ាងណាមែនហើយព្រះធម៌លោកសំដែងយ៉ាងណាកាលបើចង់ដឹងថាលោកសំដែងយ៉ាងណាបើខ្មែរទាំងអស់បើស្ដេចសីហមុនីបើហ៊ុនសែនបើអ្នកនយោបាយគ្រប់រូបបើអ្នកសារព័ត៌មានមានវិទ្យុអាស៊ីសេរីមានវិទ្យុ VOA មានវិទ្យុ VOD មានវិទ្យុបារាំងនិងសារព័ត៌មានសម្រាប់លោកហ៊ុនសែនជាច្រើនគ្មានធေါ်ទេគឺក៏នឹងមិនអាចទៅពឹងអ្នកណាឲ្យត្រូវដើរត្រង់តាមអង្គធម៌នេះបានជាដាច់ខាតដូច្នេះព្រះគម្ពីរភាគ1ខ្ញុំបានលើកហើយថាការវិវាទព្រោះទិដ្ឋិការឆ្លុះទាស់តែងព្រោះទិដ្ឋិឥឡូវនេះធ្វើការអត្ថាធិប្បាយស្រាយបំភ្លឺដើម្បីជំរះកាលបើបានផឹកថ្នាំហើយតែកំភ្លេចបើអ្នកនោះសីហមុនីស្ដេចនេះមិនបានស្ដាប់ទេបើហ៊ុនសែនមិនបានស្ដាប់ទេបើអ្នកនយោបាយមិនរៀនទេអ្នកទាំងអស់គ្នានោះគឺនៅតែមានទិដ្ឋិគឺនៅតែមានការឆ្លុះប្រកែកទាស់តែងគ្នាអ្នកទាំងអស់នេះគឺពិតជាមនុស្សក្នុងព្រះពុទ្ធសាសនាទេឥឡូវនេះធ្វើការអត្ថាធិប្បាយស្រាយនៅពាក្យបកគលណាក៏ដោយកាលបើឃើញទោសនោះហើយទោសអ្វីទៅណោតោះគឺការឆ្លុះតោះតេងគឺមកអំពីទិដ្ឋិការប្រកាន់ព្រោះខ្លួនយល់ថាខ្លួនជាអ្នកកិតត្រូវដូច្នេះយើងដឹងហើយចំលោះព្រោះទិដ្ឋិការប្រកួតប្រកាន់ព្រោះទិដ្ឋិការតោះតេងព្រោះទិដ្ឋិការវិវាទព្រោះទិដ្ឋិការបែកខ្ញែកគ្នាព្រោះទិដ្ឋិទាំងនោះ
កើតកើតព្រមលេចឡើងលេចឡើងប្រកាសកើតប្រកាសក្នុងពួកសមណៈមានលោកអ្នកបុះក្នុងព្រះពុទ្ធសាសនាហេតុនោះត្រង់ត្រាស់ថាវិវាទទាំងនោះកើតក្នុងពួកសមណៈមែនចុះកាលបើកាលបើលោកបញ្ញុលបំបីសេចក្តីបកលណាឃើញទោសសាហើយបកលណាឃើញទោសហើយត្រូវវាបងសំដីមិនមានអោជាត្រូវវាបងសំដីមិនមានអោជាចុះយ៉ាងដូចម្តេចទៅណោដើលថាសំដីមិនមានអោជាយកពាក្យមួយម៉ាត់អោជាសិនស្រាក់ពេញតួអោជោដាក់ស្រាអាគេហៅថាអោជាសំដីអោជានេះគឺសំដីពិតសច្ចៈសំដីអោជានេះគឺជាសំដីពីរោះសំដីអោជានេះគឺជាសំដីផ្អែមសំដីអោជានេះគឺជាសំដីប្រកបដោយមេត្តាករុណាមុទិតានិងអបេខាមួយម៉ាត់ដែលហៅថាអោជាច្បិចប៉ុណ្ណឹងចុះបារាយរាប់ឲ្យច្រើនប្រហែលជាដល់100ចុះសុថាតាសៃហមនីបានបំពេញហើយនៅសុថាតាហ៊ុនសែនបានបំពេញហើយនៅសុថាតាសុថាតាសំរងស៊ីបានបំពេញហើយនៅសុថាតាអ្នកនយោបាយអ្នកសារព័ត៌មានទាំងអស់បានបំពេញហើយនៅបើមិនបានបំពេញទេអ្នកទាំងអស់នោះគឺនៅក្នុងធរនៅក្នុងធរការប្រគួតប្រកាន់ពុទ្ធិធិការឆ្លោះព្រោះទធិការតោះតែងព្រោះទធិនឹងគឺនៅតែក្នុងគន្លងអកុសលទាំងអស់អញ្ចឹងហើយទៅខ្ញុំប្រកាសប្រាប់បងប្អូនថាពុទ្ធោមហាវេជោព្រះពុទ្ធគឺជាបណ្ឌិតជាវេជ្ជបណ្ឌិតធម្មឱសថៈឱសថព្រះធម៌គឺជាឱសថដូច្នេះអោជាត្រង់ពាក្យថាឃើញទោសនេះគឺឃើញយល់ថ្លឹងត្រេះរិះធ្វើឲ្យច្បាស់ធ្វើឲ្យប្រកាសនៅទោសនេះក្នុងការឆ្លុះព្រោះតថេបានសេចក្តីថាបើកាលណាមិនលះបង់ហើយមិនធ្វើឲ្យច្បាស់ហើយដូច្នេះក្នុងការឆ្លុះនោះព្រោះតថេកាលបើដោះកាលបើយល់ច្បាស់ហើយការឆ្លុះប្រកែកក្តីព្រោះតថេនេះគឺលែងមានសួរថាសៃហមនីដោះស្រាយកន្លែងនេះបានប៉ុន្មានភាគរយសៃហមនីមានតែទៅជ្រុំជ្រែងហ៊ុនសែនឲ្យកាន់តែធ្វើបាបខ្មែរសៃហមនីនេះគឺមិនមែនជាស្ដេចប្រកបដោយទុសពិតរាជធរទេស្ដេចសៃហមនីនេះគឺមិនចេះធរទេស្ដេចសៃហមនីនេះគឺទ្រង់ចាំតែឲ្យពេលណាហ៊ុនសែនឲ្យចុះហត្ថលេខាបតាប្រថាប់ត្រាប្រកាសថាត្រូវយកនេះដាក់គុកត្រូវយកនោះឲ្យរួចពីគុកស្រេចតែហ៊ុនសែនស្រេចតែចៅហ្វាយចិនហើយនឹងយួនបញ្ជាតែប៉ុណ្ណោះនេះគឺស្ដេចសៃហមនីដែលហៅថាជាបកលដែលរួងចាំតែ
បំពេញនឹងប្រថាប់ត្រាធ្វើបាបព្រះខ្មែរយ៉ាងដូច្នេះឯងចុះកាលបើធ្វើបាបយ៉ាងហ្នឹងវងវែងឬគឺវងវែងពីព្រោះគ្មានធរបងប្អូនជនរួមជាតិខ្មែរទាំងឡាយនេះហើយប្រធរដែលត្រូវដោះវិបត្តិរបស់ខ្មែរក្នុងការប្រកួតប្រកាន់ព្រោះទិដ្ឋិក្នុងការទាស់តែងព្រោះទិដ្ឋិក្នុងវិវាទព្រោះទិដ្ឋិក្នុងការបែកខ្ញែកព្រោះទិដ្ឋិហេតុនោះព្រះអង្គទ្រង់ត្រាស់ថាឃើញទោសនេះហើយពាក្យថាត្រូវវាបងសម្ដីមិនមានឲ្យជាគឺចំលោះការប្រកួតប្រកាន់មានឲ្យជាឬមិនមានទេតែបើមនុស្សខ្វាក់សតិហើយគឺមិនអាចដោះស្រាយហើយនឹងធ្វើឲ្យមានឲ្យជាក្នុងទីឬក្នុងសង្គមនោះបានទេពីព្រោះអ្វីពីព្រោះថាមិនដឹងបងប្អូនជនរួមជាតិខ្មែរទូទៅទាំងអស់នៅលើពិភពលោកអ្នកណាម្នាក់បានសន្តាប់ខ្ញុំយល់ហើយថាមិនងាយនឹងចាប់ព្រះធម៌នេះបានទេតែអត់សង្កត់ចិត្តគិតសាជាថ្មីស្ដាប់ថាតាហ៊ុនសែនសម្ដីមានឲ្យជាឬសីហមនីស្ងាត់ច្រងំមែនតែក្ដៅខាងក្នុងរះខ្មែរដុតរោលរកអ្វីមកប្រៀបឲ្យស្មើពុំបានទេដូច្នេះឲ្យជាគឺមិនមានទេត្រូវវាបង់សម្ដីមិនមានឲ្យជាសីហមនីកំពុងតែដើរជាន់ភ្លើងហ៊ុនសែនកំពុងតែដើរជាន់ភ្លើងអ្នកនយោបាយកំពុងតែដើរជាន់ភ្លើងព្រះសង្ឃក៏កំពុងតែដើរជាន់ភ្លើងព្រោះមិនសម្ដែងមិនប្រាប់ប្រហែលជាមិនស្គាល់ព្រះគម្ពីរក៏មិនដឹងប្រហែលមិនស្គាល់ធម៌របស់ព្រះចិនស្រីព្រះអង្គទ្រង់បានត្រាស់សម្ដែងឬក៏មិនដឹងពីព្រោះរៀនហើយបើមិនសម្ដែងក៏ឈ្មោះថាមិនដឹងទៅហើយបងប្អូនជនរួមជាតិខ្មែរទាំងឡាយលេបថ្នាំទៅព្រះធម៌ព្យាយាមវៃជ្ជបណ្ឌិតចំណានពុទ្ធោអោសថៈទៅពុទ្ធោមហាវេចូលទៅហើយយកធោជាអមរិតធម្មោអោសថៈទៅដូច្នេះត្រូវវាបងសម្ដីមិនមានអោជាសួរថាសប្ដថ្ងៃនេះហ៊ុនសែនអ្នកនយោបាយសៃហមនីកំពុងតែបង្កើនសម្ដីដែលមិនត្រូវវាបង់ឲ្យជាកាន់តែច្រើនបន្តិចម្ដងបន្តិចម្ដងសង្គមខ្មែរសឹងតែដល់ពេលឆេះបាត់ទៅហើយគឺសម្ដីជាចំនួនការប្រកួតប្រកាន់ការទាស់តែងការវិវាទការបែកខ្ញែកគ្នាលោកហៅថាសម្ដីមិនមានឲ្យជាអពុទ្ធោចុះបាហ៊ុនសែនពោលគ្មានឲ្យជាយ៉ាងនេះព្រះសម្មាសម្ពុទ្ធលោកបានត្រាស់សម្ដែងច្បាស់ថាលោកហៅថាសម្ដីមិនមានឲ្យជាដូច្នេះបើមិនមានឲ្យជាសីហមនីនេះក៏មិនមែននៅក្នុងព្រះពុទ្ធសាសនាទេហ៊ុនសែននេះក៏មិននៅក្នុងព្រះពុទ្ធសាសនាពោលគឺមិនគោរពមិនបដិបត្តិទេ
អ្នកនយោបាយទាំងអស់ក៏មិនគោរពបដិបត្តិដើរតាមផ្លូវរបស់ព្រះសម្មាសម្ពុទ្ធេរីឯប្រសងអ្នកបួសក្នុងព្រះពុទ្ធសាសនាពោលគឺស្រុកខ្មែរដែលឆាន់បាយអ្នកស្រុកក៏មិនសំដាយយ៉ាងនេះពោលគឺណាស់តែណាស់លោកហៅថាសំដីមិនមានឲ្យជាមួយទៀតពាក្យមិនមានឲ្យជានោះហៅថាសំដីមិនមានឲ្យជាបកលមិនកប់បីធ្វើសំដីមិនមានឲ្យជាបងប្អូនជនរួមជាតិខ្មែរទាំងឡាយលោកពោលថាបកលមិនកប់បីធ្វើសំដីមិនមានឲ្យជាមិនកប់បីលើកឧទាហរណ៍ប្រៀបបានដូចជាដុំលាមកប្រៀបបានដូចជាដំបៅដែលរុយបែងហើយស្រាប់តែមានសត្វដង្កូវបកលមិនគួរកប់បីបកលមិនកប់បីធ្វើសំដីមិនមានឲ្យជាដូចជាលាមកមានឲ្យជាឬដូចជាដំបៅមានឲ្យជាឬចុះបើសិនជាសីហមនីចុះបើសិនជាហ៊ុនសែនចុះបើសិនជាបរវាហ៊ុនសែនបកលមិនកប់បីធ្វើសំដីមិនមានឲ្យជាហើយអ្នកទាំងអស់នោះហាឡើងសិតតើវេក្បាលនឹងកលទិស័យវាយបំបាក់ថ្មិញអខ្មែរសឹងឯងសះអីសង់ក៏មិនសំដែងស្ដេចហើយសឹងឯងសះអីហ៊ុនសែនហើយសឹងឯងសះអីមន្ត្រីទាំងឡាយដែលវង្វេងហើយសឹងឯងសះអីនេះគឺព្រះធម៌លោកពលថាបកលមិនកប់បីធ្វើសំដីមិនមានឲ្យជាបានន័យថាត្រូវតែពោលត្រូវតែមានសច្ចៈត្រូវតែមានសពបបសអកករណងត្រូវតែមានកុសលសោបសម្បទាត្រូវតែមានសចិត្តបរិយោតៈប៉ុណ្ណឹង You have to understand the suffering no one on earth can be get out of that problem impermanent no one can get awayNonself, no one can be self-controlled, especially it's non-self for everyone on the earth. ដូច្នេះប្រសិនបើអ្នកទាំងអស់នេះយល់ច្បាស់យ៉ាងហ្នឹងសួរថាតង្វើធ្វើបានដែរឬយ៉ាងណាចាំឡើយឆ្លើយថាធ្វើមិនបានទេព្រោះល្ងងនឹងហើយព្រោះល្ងងនឹងហើយទៅបកលមិនស្គាល់ភ្លើងព្រោះល្ងងនឹងហើយទៅបកលមិនស្គាល់ថាលេមកព្រោះល្ងងនឹងហើយទៅបកលថាមិនស្គាល់ដំបៅបើមិនស្គាល់ដំបៅបើល្ងងយ៉ាងហ្នឹងសួរថាតើសង្គមនឹងដោះស្រាយបានមកពីណាចង្អៀតល្អិតប្រតិកចក្រឡាឈើត្រង់ដែលខ្មែរត្រូវដោះដែលប្រសងខ្មែរបណ្ឌិតពហុសោតខ្មែរត្រូវសំដែងត្រូវប្រាប់នេះគឺព្រះធម៌សុទ្ធតាមជើងបេដកភាគ64ព្រះចិនស្រីទ្រង់បានត្រាស់សំដែងគឺមិនកប់បីធ្វើចំលោះគឺមិនកប់បីមិនត្រូវធ្វើ You must not នេះគឺជាសំដីដែលមិនកប់បីគឺមិនកប់បីធ្វើចំលោះ
ចុះបើឆ្លោះ 80-90% យ៉ាងហ្នឹងចុះបើសីហមនីបង្កចំនួនឆ្លោះយ៉ាងហ្នឹងមែនមិនបង្កទេតែសីហមនីជ្រុំជ្រែងគ្រប់ត្រអាសូសៀតសីហមនីមិនមានជំនាញឃើញច្បាស់គ្មានវិយូទេគ្មានវិយូផយទេគ្មានតិធិទេដូច្នេះសុថតាឲ្យសីហមនីដោះស្រាយបានមកពីណាបងប្អូនជនរំចិត្តខ្មែរទាំងឡាយព្រះករុណាជាម្ចាស់ល្មមដល់ពេលសម្ដែងធោះហើយល្មមដល់ពេលសម្ដែងធោះហើយបើប្រគុណម្ចាស់មិនសម្ដែងធោះទេឆាន់បាយអ្នកស្រុកឥឡូវនេះនៅមានចង្ហាន់ឆាន់តែអនាគតបើប្រគុណម្ចាស់នៅតែមិនសម្ដែងពហុសោតទេនៅតែមិនសម្ដែងក៏នឹងអស់ក៏នឹងអស់ធោសំដែងក៏នឹងអស់ចង្ហាន់ព្រោះកាលបើកុម្មុនីសកាលបើជន់ថ្មិលអន្តរថៃក្របសង្កត់ហើយប្រគុណម្ចាស់ក៏នឹងត្រូវពេលស្ដាយក្រោយនេះហើយដែលព្រះអង្គទ្រង់បានត្រាស់សំដែងនៅក្នុងមង្គលលដ្ឋទីបនីប្រែស្ដីអំពីបកលទៅប្រោសសត្វខ្លាឲ្យរស់ប្រគុណម្ចាស់ក៏ទៅប្រោសដូច្នេះបានន័យថារឿងទាំងអស់នេះគឺដែលជារឿងត្រូវដោះស្រាយមិនក៏បីធ្វើការប្រកួតប្រកាន់គ្រប់ម៉ាត់គ្រប់ឃ្លាគ្រប់ប្រយោគមិនក៏បីធ្វើការតោះតែងមិនក៏បីធ្វើការវិវាទមិនក៏បីធ្វើការបាយខ្ញែកគ្នាពីរស់ណាស់បងប្អូនពីរស់ណាស់ផ្ទុយ 100% oppositeមួយរយភាគរយស្ដេចដើរបញ្ច្រាស់ធរមួយរយភាគរយហ៊ុនសែនដើរបញ្ច្រាស់ធរមួយរយភាគរយអ្នកនយោបាយដើរបញ្ច្រាស់ធរមួយរយភាគរយអ្នកកាសែតមានវិទ្យុទាំងឡាយដើរបញ្ច្រាស់ធរបើមិនដឹងធ្វើយ៉ាងម្ដូចម្ដេចឲ្យពោលឲ្យនិយាយបានបាត់គ្រប់ប្រយោគលោកពោលច្បាស់ថាមិនគួរក៏បីធ្វើចំលោះមិនក៏បីធ្វើការប្រកួតប្រកាន់ចុះបើប្រកួតប្រកាន់ 90% យ៉ាងនេះមិនក៏បីធ្វើការតោះតែងចុះបើតោះតែង 90% យ៉ាងនេះមិនក៏បីធ្វើការវិវាទចុះបើវិវាទ 90% យ៉ាងនេះមិនក៏បីធ្វើការបែកខ្ញែកគ្នាចុះបើបែកខ្ញែកគ្នា 90% យ៉ាងនេះក៏បីលះបង់ក៏បីបន្តបង់ក៏បីធ្វើឲ្យវិនាសបងប្អូនជនរួមជាតិខ្មែរទាំងឡាយក៏បីលះបង់សីហមនីលេបក៏បីបន្តបង់ហ៊ុនសែនកំពុងតែស៊ីដុំភ្លើងក៏បីធ្វើឲ្យវិនាសមានតែកោពូនកានឡើងក៏បីឲ្យដល់នៅការមិនកើតមានចំនួនផ្កើនការប្រកួតប្រកាន់ការទាស់តែងការវិវាទផ្កើននឹងការបែកខ្ញែកគ្នាផ្កើនបកលក៏បីជាអ្នកឆ្ងាយវាស្រឡះវាចំពោះជៀសវៀងបងប្អូនជន់រំចិត្តខ្មែរទាំងឡាយលះបង់ឲ្យផុតស្រឡះប្រកបប្រះចាក់ចំលុះការប្រកួតប្រកាន់ការតោះតែងការវិវាទនិងការបែកខ្ញែកគ្នាព្រះធរពីរស់ណាស់ស្ដេច
្មែរដើរផ្ទុយធោះហើយអ្នកដឹកនាំខ្មែរដើរផ្ទុយធោះហើយហើយសម្រានហើយសម្រានណាទេណានៅដោយចិត្តដែលប្រះចាកដែនគឺកិលេសហេតុនោះទ្រង់ត្រាស់ថាឃើញទោសនេះហើយត្រូវវាបង់សម្ដីមិនមែនឲ្យជាចុះប្រសិនបើចុះប្រសិនបើព្រះអង្គពោលថាបើបកលលះទាំងអស់នេះហើយព្រោះឃើញទោសនេះហើយចុះបើអ្នកទាំងអស់គ្នានៅតែដើរជន់ដុំភ្លើងមិនស្គាល់ថាលេមកមិនស្គាល់ថាដំបៅឃើញទោសនេះឬចម្លើយឆ្លើយថាអ្នកទាំងអស់គ្នានេះមិនឃើញទោសទេលះទៅសិក្សាព្រះធម៌ទៅសីហមុនីហ៊ុនសែនអ្នកនយោបាយខ្មែរទាំងអស់ព្រះគុណម្ចាស់ទាំងអស់ត្រូវសម្ដែងបើប្រាថ្នាចង់បានសុខការអត្ថាធិប្បាយស្រ័យបំភ្លឺព្រះធម៌តាមបទព្រះគម្ពីរសតនបិដកខន្តកនិកាយមហានិទេសដោយយល់ទៅតាមកាលពេលវេលាមានកំណត់ខ្ញុំព្រះករុណាខ្ញុំសូមក្រាបនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមតែប្រសិនបាទ